គម្រោងយក្សរបស់ជប៉ុនចំនួន2តម្លៃជាង700លានដុល្លារអាមេរិកដែលកំពុងសាងសង់និងកែប្រែកម្ពុជាទី1គឺការស្ថាបនានៃផ្លូវជាតិលេខ5ឬក៏អាស៊ាន Highway លេខ1គម្រោងផ្លូវជាតិនេះគឺពិតជាពិសេសដែលបច្ចុប្បន្នកំណត់មួយចំនួនគឺបើកឲ្យដំណើរការហើយហើយនេះគឺជាគម្រោងក្រោមកម្ចីឥណទានសម្បទានពីរដ្ឋាភិបាលជប៉ុនតាមរយៈទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុនប្រចាំកម្ពុជាគម្រោងរបស់ជប៉ុននេះនឹងហូរកាត់ពីព្រៃក្តាមរហូតដល់ក្រុងប៉ោយប៉ែតឆ្លងកាត់ខេត្តកណ្ដាលកំពង់ឆ្នាំងពោធិ៍សាត់បាត់ដំបងនិងខេត្តបន្ទាយមានជ័យមុខមាត់ថ្មីនៃផ្លូវជាតិលេខ5នេះគឺចំណាយថវិការហូតដល់ទៅ500លានដុល្លារអាមេរិកទី2គឺជាគម្រោងក្រោមជំនួយរបស់ជប៉ុនគឺការពង្រីកកំពង់ផែទឹកជ្រៅនៅខេត្តព្រះសីហនុការពង្រីកកំពង់ផែទឹកជ្រៅដ៏សំខាន់នៅខេត្តព្រះសីហនុនេះគឺមាន3ជំហានដោយជំហានទី1នេះគឺចំណាយប្រមាណជាង200លានដុល្លារអាមេរិកហើយការពង្រីកកំពង់ផែនេះគឺពិតជាសំខាន់មែនតែនដើម្បីឲ្យកម្ពុជាមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការទទួលនាវាធុនធំដោយជំហានទី1នេះគឺមានការពង្រីកកំពង់ផែកុងតឺន័រថ្មីប្រវែង350ម៉ែត្រជម្រៅ 14.5 ម៉ែត្រហើយរហូតទៅដល់ជំហានទី3មានការពង្រីកកាន់តែធំដូច្នេះការដឹកជញ្ជូនពីអឺរ៉ុបពីសហរដ្ឋអាមេរិកកាន់តែងាយស្រួលដោយមិនចាំបាច់ឆ្លងកាត់កំពង់ផែប្រទេសផ្សេងនោះទេដូច្នេះគម្រោងដែលមានតម្លៃប្រមាណជាង200លានដុល្លារអាមេរិកសម្រាប់ជំហានទី1ដោយប្រើប្រាស់ហិរញ្ញប្បទានសម្បទានរបស់ទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុនជីកានេះក៏ពិតជាសំខាន់ដែរដូច្នេះនេះគឺជាគម្រោងទាំង2ដែលមានតម្លៃរហូតដល់ទៅរាប់រយលានដុល្លារអាមេរិកនឹងចូលរួមកែប្រែកម្ពុជាឲ្យកាន់តែមានភាពរីកចម្រើនដើរទៅមុខកាន់តែលឿន។